យប់យន្តស្ងាត់ឈឹងសិងជឹងសពនឹងមកមិនស្រនងអាល័យ ចាបង ដូចជាយើងមាន model ទូចដ៏ស្រស់ស្អាតមកទៀតហ៎ model ថ្ងៃនេះគឺ អូ ស្អាតខ្ជូត តួឯង មែ មែនអូន អាចនិយាយបានថាអាយុតួឯង មកមកអាយុប៉ុន្មានអូនអា អា យុ យុបើ ថ្ងៃ តាម នេះ មាន ខ្ញុំដឹងដូចជា model 10ឆ្នាំជាង 10ប្រហែលឆ្នាំចេះ ចាចាំមើលសួរគាត់ផ្ទាល់មើលមិនដែរ ចា ចា 10ប្រហែលមើល បាទខ្ញុំបើអូនទេប្រហែលជា14 15ហ៎ អេអត់ទេបងគិតថាអត់ត្រូវទេអូន អត់ត្រូវទេ អត់ត្រូវទេ អញ្ចឹង បងគិតថាលេងអង្សុយទៀតណា លេហងសុយអូប្រហែលជា លេហុងស៊ុយ 11អាយុ11ឆ្នាំហ៎ចានៅក្មេងទេប៉ុន្តែមានសមត្ថភាពមែនតែនបន្តវេនពីអ្នកម៉ាក់របស់គាត់អីយ៉ាប្រហែលតែប៉ុណ្ណេះបងប្អូនទាំងអស់គ្នាប្រកាសជាបានដឹងហើយណាចា បងឥឡូវបងជួយ comment មើលចង់ដឹងទេថាតាម model ទូចរបស់យើងថ្ងៃហ្នឹងមកថតជាសម្លៀកបំពាក់បែបរ៉ូបរាត្រីសមោសខ្ជុះខ្ជូតបែបបែបបុរាណចាប៉ុន្តែគឺគាត់មានអាយុត្រឹមតែ11ឆ្នាំតែប៉ុណ្ណោះចង់ដឹងអត់ ចា បើសិនជាចង់ដាក់ពាក្យ comment ថាចង់ចង់មួយមកម្នាក់មួយមកចាហើយបើអត់ចង់ទេពួកយើងនៅត្រាំត្រាំទៅនៅ ចាធានាថាគ្រាន់តែបង្ហាញខ្លួនភ្លាមបងប្អូនទាំងអស់វ៉ាវចា ចា ព្រោះថាគាត់អត់ដែលបានបង្ហាញនៅសមត្ថភាពបែបសិល្បៈទេ អូហូ ចានិយាយទៅ អូ គឺជាការបង្ហាញជូននៅលើកទី1របស់គាត់នៅក្នុង page ធីរការដើមកាត់ដេរជាពិសេសគឺអរគុណបងស្រីជំនួសគាត់ផងចាដែលបងស្រីបានផ្ដល់ឱកាសជូនដល់គាត់ក៏ដូចជាគាត់ទទួលបាននៅប្រាក់កម្រៃបន្ថែមទៀតនៅអាជីពរបស់គាត់ដែលគាត់ទៅតែជាអាចនិយាយបានថាជាពន្លកថ្មីគឺថាក្មេងទូចមែនតែនប៉ុន្តែគាត់មានសមត្ថភាពបន្តវេនពីអ្នកម៉ាក់របស់គាត់ចាដោយសារតែឥឡូវនេះម៉ាក់គាត់គឺមានបញ្ហាសុខភាពចាអញ្ចឹងហើយគឺកំពុងតែមានបញ្ហាខ្វះខាតផងចាអញ្ចឹងហើយប្អូនស្រីក្មួយស្រីគឺជាកូនផ្ទាល់គឺកតញ្ញូណាស់ចាបន្តវេនពីអ្នកម៉ាក់គាត់មានចំណេះជំនាញសិល្បៈរបស់គាត់គឺគាត់ចូលរួមជាមួយនឹងជាមួយនឹង page របស់យើងចា អូឥឡូវអ្នកណាគេឆ្លើយត្រូវថា ឆ្លើយត្រូវហើយ ជាអ្នកណាគេ ចា បងបងឆ្លើយត្រូវបងនឹងទទួលបានជាមួយនឹងចាកាដូពិសេសហេ ចាមានកាដូពិសេសទៀត ចាជូនជូនដោយការស្រឡាញ់ហ្មងណា ចាចា តាមពិតថាបងបង ចា ពេលដែលខ្ញុំមកឃើញកូនស្រីណាខ្ញុំមានអារម្មណ៍ថាគឺខ្ជូតហើយគឺគួរឲ្យស្រឡាញ់ហើយខ្ញុំចង់និយាយថាអឺគេរំភើបណានៅពេលដែលត្រឹមតែអាយុ11ឆ្នាំប៉ុន្តែអ្វីដែលជាអារម្មណ៍របស់គាត់និយាយមកកាន់យើងយើងសួរទៅកាន់គាត់ចឹងណាអឺគឺបេះដូងរបស់គាត់ហ្នឹងគឺសេចក្តីស្រឡាញ់ហ្នឹងហ្មង តិចទៀតណាបងនឹងបានឃើញពីភាពឆ្លាតវៃឬក៏គេថាភាពស្រស់ស្អាតរបស់គាត់ពីក្នុង ចា បងណា ចាអ្នកបងចានៅពេលដែលបានឃើញនៅគាត់ស្លៀកពាក់នៅឈុតបែបជាសម័យប៉ុន្តែទម្រង់បែបជាលក្ខណៈកាត់បុរាណដែរចាហើយបងស្រីបានច្នៃម៉ូដស្លៀកពាក់ជាច្រើនជូនគាត់គឺស្អាតមែនតែនតែម្ដងតិចទៀតធានាថាបងប្អូនទាំងអស់គ្នានឹងបានភ្ញាក់អារម្មណ៍ប្លែកភ្នែកមែនតែនដោយសារតែធ្លាប់តែឃើញគាត់ស្លៀកពាក់នៅផ្ទះ ចា ឥឡូវនេះគាត់ផ្លាស់ប្ដូរនៅឈុតបែបរោគខ្ជិលខ្ជិលគួរឲ្យស្រឡាញ់ពីធីរិកាដើមកាត់ដេរគឺបងប្អូនទាំងអស់គ្នានឹងបានប្លែកអារម្មណ៍មែនតែនជាមួយនឹងបងអូនស្រីហើយជាមួយនឹងសមត្ថភាពរបស់គាត់ក៏មិនធម្មតាឡើយគឺមានចំណេះជំនាញសិល្បៈហ្នឹងគឺមានច្រើនមែនតែនចា អឺឥឡូវបងបងជាទីស្រឡាញ់ចង់ឃើញ model ដ៏ស្រស់ស្អាតគេហៅថាដូចពនាងទូចចេញមកនៅសូមដាក់ពាក្យថាចង់មួយមក ចា បើសិនជាអត់មានពាក្យថាចង់ មួយ គឺទុកសិនហើយណោះលាក់ទុកសិនហ្មង លាក់ទុកសិន លាក់ទុកសិនណា ថ្ងៃហ្នឹងគឺថាតួឯងខ្ជូតគួរឲ្យស្រឡាញ់អាយុទៅតែ11ឆ្នាំទេមានសមត្ថភាពច្រើនមែនតើអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាគ្រប់គ្រងជាមួយនឹងចំណេះជំនាញរបស់គាត់ដែលគាត់មានហើយគាត់បង្ហាញជូនដល់បងប្អូនទាំងអស់គ្នាដែលជាការស្រឡាញ់លើកស្ទួយគាត់និងផ្ដល់កម្លាំងចិត្តដល់គាត់សូមខមមិនពាក្យថាស្រឡាញ់ស្រឡាញ់គាត់មួយចា បងបងឃើញទេណោះចាការលក់របស់ខ្ញុំឬក៏អីអញ្ចឹងណាចាជាប្រចាំរាល់ថ្ងៃបងបងក៏គ្រប់គ្រងជាមួយនឹងស្នាក់ដៃនៅក្នុងការកាត់សម្លៀកបំពាក់របស់យើងខ្ញុំដែរអញ្ចឹងសូមកុំឲ្យបងគិតថាចេះយកប្អូនស្រីមកដើម្បីឲ្យទៅគិតទៅលើរឿងអវិជ្ជមានណាបងអញ្ចឹងខ្ញុំនិយាយពីអារម្មណ៍ពិតខ្ញុំមួយចាគាត់អាយុ11ឆ្នាំស្មើនឹងកូនស្រីពៅខ្ញុំចានៅចែកដល់ពេលដែលខ្ញុំបើកទៅឃើញគាត់គឺគួរគេហៅថាអារម្មណ៍ដក់នៅក្នុងចិត្តគឺបេះដូងនៃការគេអាការស្រឡាញ់ហ្នឹងបងប្អូនចាដែលចេះមើលថែម្ដាយទាំងខ្លួននៅទូចចាចំណុចកន្លែងហ្នឹងហើយហើយខ្ញុំមិនដឹងថាខ្ញុំអត់អាចទៅជួយអ្វីបានទេមានតែខ្ញុំចង់ឲ្យគាត់បញ្ចេញនៅសមត្ថភាពរបស់គាត់សមត្ថភាពបែបម៉េចគឺគាត់ថតនៅម៉ូដសម្លៀកបំពាក់សម្រាប់ហាងរបស់យើងចាយើងបានច្នៃម៉ូដជាបែបរ៉ូបហើយនឹងជាបែបសម្លៀកបំពាក់ប្រពៃ ប្រពៃណីខ្មែរគាត់ក៏ចង់បញ្ជាក់ថាគាត់អាចយកនៅសមត្ថភាពឬក៏ជំនាញរបស់គាត់មកដោះដូរជាមួយនឹងប្រាក់ដើម្បីទៅជួយដល់មនុស្សដែលជាទីស្រឡាញ់របស់គាត់អាហ្នឹងគេហៅថាមានតម្លៃមែនតើបងប្អូនហើយគិតថានៅពេលដែលបងបានឃើញគាត់ហើយបងគិតថាចង់បានគាត់ទៅថតនៅម៉ូតកៅអៅអីផ្សេងផ្សេងនៅហាងដទៃខ្ញុំគិតថាគឺ OK មែនតើព្រោះដោយសារអីដោយសារដូចបងបានជួយចាដូចបងបានជួយឲ្យគាត់មានការងារធ្វើឲ្យគាត់មានតម្លៃខ្លួនគាត់ចាគឺគាត់បានប្រាក់កម្រៃហ្នឹងយកទៅជួយមនុស្សជាទីស្រឡាញ់របស់គាត់ចំណុចកន្លែងហ្នឹងឯងដែលធ្វើឲ្យខ្ញុំគិតថាគាត់អាចធ្វើបានបងប្អូនចាហើយរាងរបស់គាត់រូបរាងនៅពេលដែលគាត់ដាក់នៅសម្លៀកបំពាក់ឬក៏រ៉ូបមកគឺស្អាតហ្មងបងប្អូនចាហើយម៉ូតបែបសាមញ្ញឬក៏អីក៏បងគឺស្អាតតែម្ដងណាចា ចាស្អាតប្លែកមែនតើចាហើយឈុតដែលបងស្រីបានរៀបចំជូនគឺច្រើនឈុតមែនតើសម្រាប់គាត់ណាដាក់នៅលើដងខ្លួនភ្លាមគឺម៉ាច់ម៉ាច់ស្អាតមែនតើ ខ្ញុំក៏ចិត្តដល់ប្អូនស្រីចាដល់ប្អូនស្រីដល់កូនស្រីដល់ចៅស្រីដល់ក្មួយស្រីទាំងអស់គ្នាណោះចាតើគាត់នឹងមានសមត្ថភាពអីដើម្បីមកបង្ហាញឲ្យនៅពេលដែលគាត់ក្រងនៅលើរ៉ូបសម្លៀកបំពាក់មកតើគាត់ស្រស់ស្អាតប៉ុណ្ណាអញ្ចឹងណាបងប្អូនណាអូកូន ចាវ៉ាវស្អាតមែនតើអូហូ សួរអ៊ំពូមីង ចា ជំរាបសួរអង្គពូមីងសុំដេសុំអីសំលេងរបស់គេអូន ចាណាសតុន មានអារម្មណ៍ថាសតុនទេ ចាសតុនផ្អែមមែនតើ ហើយហើយឥឡូវជួយមើលមើល11ឆ្នាំហើយចង់ខ្ពស់ជាងមួយអ៊ំទៀត ចា មើលមើល ចាជំរាបសួរទៅកាន់ ចង់ខ្ពស់ជាងមួយអ៊ំទៀតណា ជម្រាបសួរអ៊ំពូមីងទាំងអស់គ្នា ចា អ៊ំពូមីងសប្បាយអត់ហើយថ្ងៃហ្នឹងមើលមើលអឺទុកឲ្យប្អូនស្រីមើល ចាលើកទី1ដែលបានជួបជាមួយនឹងប្អូនស្រីអញបានជាក្មួយណាអាយុ11ជាក្មួយស្រីចាជាក្មួយហើយអាយុប៉ុន្មានឆ្នាំនេះ ខ្ញុំអាយុជិត12បង ចាជិត12ឆ្នាំហើយអូន11ឆ្នាំកន្លះហើយណោះចាចាមិនដែរនៅក្នុងថ្ងៃនេះចូលរួមហើយបានជួបជាមួយនឹងបងស្រីធីរិកាដើមនៅផ្ទាល់តែម្ដងគឺគាត់បានផ្ដល់ឱកាសឲ្យប្អូនបានបង្ហាញសមត្ថភាពជាពិសេសបានស្លៀកនៅឈុតបែបស្អាតស្អាតចេះអារម្មណ៍មិនដែរ មានអារម្មណ៍ថាសប្បាយចិត្តនិងអរគុណដល់មីងខ្លាំងមែនទែន ចាកូន ចាចា ហើយមិនបន្តទៀតអើ ថ្ងៃនេះមានអីចង់បង្ហាញជូនដល់អូនពូមីងឲ្យបានឃើញពីសមត្ថភាពរបស់អូន អឺម ហាញម៉ូតកអាបានគេថតម៉ូតកអាគេ ចា នេះ ថ្ងៃនេះគឺអូនបង្ហាញនៅឈុតបែបសម័យនិងឈុតបែបប្រពៃណីឥឡូវហ្នឹងអូនសូមបង្ហាញនៅឈុតរ៉ូបបែបខ្ជូតខ្ជូតសិនចាតិចទៀតអូនបង្ហាញនៅឈុតបែបប្រពៃណីហើយនៅក្នុងថ្ងៃនេះគឺអូនអឺបង្ហាញនៅគេហៅថាបង្ហាញម៉ូដតែម្ដងណាជានារី model ចាអារម្មណ៍មិនដែរប្លែកទេលើកទី1ត្រូវអត់ ចាបង ចាលើកទី1អារម្មណ៍មិនដែរភ័យហ៎ រៀងភ័យតិចតិចដែរតែខ្ញុំឲ្យលើកទី1ចឹងខ្ញុំសម្រួលអារម្មណ៍ អាយយអូនសម្រួលអារម្មណ៍អូគេជាសម្រួលអារម្មណ៍ទេណាចាហើយអូនពូមីងប្រាប់អូនពូមីងផងបើគ្រប់ត្រូលអូនសូមដាក់បេះដូងចាបេះដូងម្នាក់មួយមកចាអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមជួយ like ជួយ share ហើយចំពោះក្មួយស្រីមានឈ្មោះអ្វីដែរ ខ្ញុំមានឈ្មោះសាពូនតារាពិមាន សាពូនតារាភិមាន ពិមាន ពិមានចាអូនពិមានអូនពិមានខ្ជូតទេសូមលើកបេះដូងម្នាក់មួយវ៉ាវបេះដូងច្រើនណាស់ចាអរគុណច្រើនអូនពូមីទាំងអស់គ្នាដែលបានចូលចិត្តអូនចាហើយអូនសមត្ថភាពសិល្បៈច្រើនច្រើនបាច់ច្រើនយ៉ាងតាមមិនដឹងណាចាជាអីគេខ្លះដែរ អឺមច្រៀងសម្ដែងរាំ ច្រៀងសម្ដែងរាំចាច្រៀងបទសម័យឬក៏បទពីដើមដែរ បាទអឺសម័យក៏ចេះពីដើមក៏ចេះដែរ វ៉ាវតាមមិនដឹងដូចជារាំទៀតណាចាចារាំបែបសម័យឬក៏បុរាណ សម័យ សម័យ K-pop ហ្មងយេចាហើយអូនមិនត្រឹមតែចេះច្រៀងទេថ្ងៃហ្នឹងគឺអូនមកបកស្រាយបទចម្រៀងឲ្យអូនពូមីងបានស្ដាប់ហើយមានទាំងឧបករណ៍តន្ត្រីមកជាមួយទៀតត្រូវអត់ ចា ចាហើយស្រឡាញ់វិស័យសិល្បៈនឹងយូរនៅ ស្រឡាញ់តាំងពីទូចហ្នឹងបង ស្រឡាញ់នឹងពីទូចឥឡូវអូនធំហើយណា អត់តាំងពីទូចអាយុ មិនចេះ 4 ចេះ ឆ្នាំ ចេះចេះលេងចេះលេងឧបករណ៍ ឆ្នាំ វាអាយុ ចា ប៉ុន្មាន ចេះលេងឧបករណ៍តន្ត្រីតាំងពីអាយុប៉ុន្មាន អាយុ10ឆ្នាំ 10ឆ្នាំហើយអ្នកណាគេបង្រៀន អឺពុករបស់ខ្ញុំ អូប៉ាប៉ាសពូមីដាដាណោះចាហើយស្រឡាញ់វិស័យណាជាងគេសម្ដែងច្រៀងរាំ អឺទាំងអស់ ទាំងអស់ហ្មងចាចង់បន្តវេនពីអ្នកម៉ាក់សុសិធារាណោះ ចា ចាស្រឡាញ់អ្នកម៉ាក់ខ្លាំងទេ ស្រឡាញ់ខ្លាំង ចាហើយថ្ងៃហ្នឹងចង់ដឹងអំពីអារម្មណ៍ថាចូលរួមនៅក្នុងការបង្ហាញនៅម៉ូដសម្ភារៈរបស់បងធីរិកាចាដើម្បីទៅជួយអ្នកម៉ាក់ឬក៏ដើម្បីអ្វីដែរ ទៅ ប្រាក់ ជួយម៉ាក់ កម្រៃដំបូងគេបំផុត ចា ប្រាក់កម្រៃដំបូងគេបង្អស់ យក យកទៅ ទៅជូនម៉ាក់ ពីព្រោះអីឥឡូវគាត់ពងឈឺហើយសម្រាប់នៅពេទ្យអញ្ចឹងគាត់ធ្វើការងារអីអត់កើតទេអញ្ចឹងខ្ញុំត្រូវយកលុយហ្នឹងជូនម៉ាក់ដើម្បីជួយបង់ថ្លៃពេទ្យម៉ាក់ហើយណាមួយគ្រួសារខ្ញុំឥឡូវពងខ្វះខាត អ្នកម៉ាក់ឥឡូវសុខភាពគាត់មិនដែរកូន គាត់តុនគាត់ខ្សោយ គាត់ខ្សោយ ចា ចាឥឡូវគាត់កំពុងនៅណាដែរបង គាត់កំពុងតែនៅពេទ្យហ្នឹង នៅពេទ្យណាដែរតើបង ពេទ្យកាល់ម៉ែត អឺហឹមឃើញម៉ាក់កំពុងតែឈឺចឹងអារម្មណ៍យើងជាកូនអារម្មណ៍មិនដែរ អាណិតម៉ាក់ហើយចង់ឲ្យម៉ាក់ឆាប់ជា ហឹម ចា ហើយអូនមកបង្ហាញសមត្ថភាពតាមចំណេះជំនាញរបស់អូនដើម្បីទទួលបានកម្រៃជួយអ្នកម៉ាក់បន្ថែមទៀតចាចង់ឲ្យអ្នកម៉ាក់ឆាប់ជាចូលវិស័យសិល្បៈវិញទេ ចង់ ហឹមហើយចង់សម្ដែងជាមួយអ្នកម៉ាក់ទេ ចង់សម្ដែង ហឹម ចា ស្រឡាញ់ឈុតឆាកសម្ដែងស្រឡាញ់តួអង្គអ្វីដែរ តួអង្គ slow slow ដូចអ្នកម៉ាក់ដែរណាអូនសុភាពស្រាប់ហើយ អញ្ចឹងអត់អាចធ្វើអញ្ចឹងអត់អាចសម្ដែងជាតួអង្គការកោទេកូនណាអត់ចូលចិត្តហ៎ អត់សូវចូលចិត្ត អូអត់សូវចូលចិត្តអត់សូវចូលចិត្ត ចាអរគុណច្រើនអ៊ំពូមីងបងប្អូនទាំង អរគុណ អស់គ្នា អ៊ំពូមីងទាំងអស់គ្នាដែលបានជួយ share ចា ពូមីង ហើយមានអីចង់ផ្ដាំទៅម៉ាក់ឯងដើម្បីម៉ាក់មានកម្លាំងចិត្តទេឥឡូវហ្នឹងមកអ៊ំគិតថាម៉ាក់ប្រហែលជាអត់បានមកផ្ដល់កម្លាំងចិត្តឲ្យកូនទេនៅក្នុងការដែលកូនទទួលការងារដំបូងការថតម៉ូដកៅអៅអញ្ចឹងមានអីចង់និយាយឬក៏ផ្ដាំផ្ញើទៅម៉ាក់ឯងម៉ាក់កំពុងតែមើលនេះមើលទៅ ចង់ឲ្យម៉ាក់ញ៉ាំបាយច្រើនច្រើនហើយម៉ាក់ឆាប់ជាណាម៉ាក់ ចាអ្នកម៉ាក់កំពុងតែមើលការ live ហើយមើលទៅចាហើយអារម្មណ៍នៅក្នុងថ្ងៃនេះនៅពេលដែលបងស្រីធីរិកាគឺគាត់បានផ្ដល់នៅឱកាសឲ្យប្អូនបានបង្ហាញសមត្ថភាពចាដើម្បីទទួលបានកម្រៃទៅជួយអ្នកម៉ាក់ដែលកំពុងតែមានជំងឺឈឺហើយគាត់កំពុងតែមានការបាក់ទឹកចិត្តខ្លាំងមែនទែនចាហើយអារម្មណ៍មិនដែរនៅពេលដែលគាត់បានផ្ដល់ឱកាសឲ្យអូន មានអារម្មណ៍ថាសប្បាយចិត្តហើយខ្ញុំក៏ចង់ធ្វើចឹងដែរព្រោះអីដើម្បីបានលុយទៅមើលជំងឺម៉ាក់ចាដើម្បីជួយម៉ាក់ ហើយចា ចាអញ្ចឹងអ៊ំពូមីងធ្វើមិនមកច្រើនណាស់ស្អាតណាស់ក្មួយណអ៊ំពូមីងគាត់ឲ្យកម្លាំងចិត្តណាចាឲ្យកម្លាំងចិត្តអឺមកខាងកូនអញ្ចឹងកូនកុំភ័យមានអារម្មណ៍ថាយើងអាចធ្វើវាបានណាយើងបញ្ចេញនៅលទ្ធសមត្ថភាពរបស់យើងចាហើយសភាពតុនភ្នន់គួរឲ្យស្រឡាញ់ណាស់អូណអរគុណ អរគុណច្រើន អ៊ំពូមីងធ្វើការលើកទឹកចិត្តកូនច្រើនមែនតើចាអឺរំជួលចិត្តណាស់កូនស្រីឃើញទេសេចក្តីស្រឡាញ់ដែលអ៊ំពូមីងមកកាន់កូនគឺច្រើនមែនតើគ្រាន់តែអ៊ំបានមើលហើយអ៊ំក៏រំភើបនឹងការប្រឹងប្រែងរបស់កូនអញ្ចឹងឥឡូវមានអីជាការអរគុណដល់អ៊ំពូមីងដំបងគេបំផុតទេអ៊ំពូមីងចង់ស្ដាប់សំឡេងរបស់ក្មួយស្រីឬក៏កូនស្រីដ៏ស្រទន់របស់គាត់អត់ពូមីងសូមជួយ comment មួយមើល ថ្ងៃនេះមានបទចម្រៀងមួយបទដែរ ពីរបទ ពីរបទចាបទទី1មានចំណងជើងអី ពុកអើយម៉ែអើយហេដើម្បីអ្វីទៅអូន ពុកអើយម៉ែអើយមូលហេតុអ្វីបានជាជ្រើសរើសនៅបទពុកពុកអើយម៉ែអើយយកមកបកស្រាយ ព្រោះបាត់ហ្នឹងដូចជាជីវិតខ្ញុំរាល់ថ្ងៃអញ្ចឹងអត់បង ចាអញ្ចឹងមានន័យថាបទនេះបងអូនចូលចិត្តខ្លាំងដោយសារតែគឺត្រូវជាមួយនឹងអត្តន័យនៃជីវិតរបស់យើងសប្តាហ៍ថ្ងៃ ដូចនឹងជីវិតរាល់ ចា ថ្ងៃ ដូចជីវិតនៅជាមួយនឹងជីវិតបងអូនសប្តាហ៍ថ្ងៃអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសគឺបងប្អូនដែលគាត់គ្រប់គ្រងជាមួយនឹងអូនចាដែលគាត់មានសមត្ថភាពចា ឆ្លាតណាស់ក្មួយស្រី ហើយនេះម៉ាក់ស្រឡាញ់កូនណាស់កូនសម្លាញ់ណា អរគុណម៉ាក់មី ចា ញញឹមឲ្យច្រើនក្មួយណា OK ឥឡូវពូមីងទាំងអស់គ្នាផ្ដល់កម្លាំងចិត្តឲ្យកូនខ្លាំងណាស់ណា ចាសូមដាក់បេះដូងម្នាក់មួយអ៊ំពូមីងសូម share បានច្រើនច្រើនចាហើយចង់ដឹងថាតើអត្ថន័យនៃបទចម្រៀងពុកអើយម៉ែអើយមានអត្ថន័យដូចជាមួយនឹងជីវិតពិតរបស់ប្អូនយ៉ាងណាទៅហើយពីរោះដល់កម្រិតណាអូននឹងបកស្រាយជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានស្ដាប់កំសាន្តរួមជាមួយនឹងឧបករណ៍តន្ត្រីផងដែរ មុនពេលយើងថតម៉ូដក្អាបានន័យថាបធូរអារម្មណ៍សិនជាមួយនឹងចង់ឲ្យពូមីងបានស្ដាប់សលេងដល់ពីរោះដល់ស្រទន់ហើយដល់ជាប់មកជាមួយនឹងក្តីស្រឡាញ់អារម្មណ៍ឡើងហ្នឹងណាបងប្អូនចាចំណុចកន្លែងហ្នឹងគឺអ្វីដែលខ្ញុំចង់បង្ហាញទៅដល់កូនកូនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំក៏មានកូនឬក៏បងបងទាំងអស់គ្នាក៏មានកូនអញ្ចឹងកូនកូនប្រហែលជាអាចនឹងបានមើលកូនគិតថានៅពេលមួយដែលយើងអស់សង្ឃឹមប៉ុន្តែនៅពេលដែលយើងមានមនុស្សជាទីស្រឡាញ់ដែលជាកូនយើងទោះបីគាត់ស្ថិតនៅក្នុងវ័យក្មេងតែគាត់ បេះដូងរបស់គាត់ហ្នឹងគឺធ្វើដើម្បីម៉ាក់បងប្អូនគឺរំភើបសម្រាប់ខ្ញុំវិញខ្ញុំខ្ញុំខ្ញុំជប់តល់គឺខ្ញុំមានអារម្មណ៍ថាខ្ញុំរំភើបព្រោះខ្ញុំគិតថាគាត់មានភាពស្រស់ស្អាតពីក្នុងមកចាទាំងការគោរពទាំងការខ្ញុំជឿថាអ្នកម៉ាក់គាត់ក៏បានព្រៀនបដៅឬក៏ការមើលថែគឺល្អខ្ញុំជឿជាក់ថាអញ្ចឹងព្រោះជាក្មេងម្នាក់ដែលគាត់មានអាយុតិចតែគាត់មានការគិតដូចមនុស្សចាស់អញ្ចឹងអូន ចាចាចេះជួយម៉ាក់តាំងពីនៅតូចនៅក្មេងចាអញ្ចឹងឥឡូវបងសុំយកឧបករណ៍ភ្លេងឲ្យអូនចាអូយខ្ជូតមែននេះចា អរគុណបង ចានេះគេហៅឧបករណ៍អីដែរអូន យូកលេលេ យូកលេលេចា អញ្ចឹងគាត់ខិតទៅមុខតិចមើលយេ ចាដៃជូនអូនមួយយេចាអូនពូមីងជួយជួយ share បានច្រើនច្រើនទាំងអស់គ្នាផងកុំត្រូអូនសូមតែបេះដូងម្នាក់មួយ អ៊ំពូមីងបើខ្ញុំច្រៀងខុសអីកុំកាន់ខ្ញុំអី ចាជាលើកទី1ថាគេអូនជាលើកទី1 ធ្លាប់ឡាយម្ដងដែរប៉ុន្តែលើកនេះភ័យភ័យតិចតិច ភ័យភ័យ អូកាកាពេលឡាយលើកមុនហ្នឹងមិនអត់ភ័យហ៎កូនមកពីថ្ងៃហ្នឹងយើងតែងខ្លួនស្អាតមែនកូនមើលមើលឥឡូវមើលនៅក្នុងនៅក្នុងនឹងខ្លួនឯងមើលកូនមានអារម្មណ៍ថាថ្ងៃហ្នឹងស្អាតទេគិតថាខ្លួនឯងស្អាតទេ ថ្ងៃហ្នឹងប្លែក ស្អាតទេ ប្លែកស្អាតចាឥឡូវអូនសូមជួននៅប័ណ្ណចម្រៀងដែលមានចំណងជើងថា ពុកអើយម៉ែអើយ ពុកអើយម៉ែអើយចារីករាយទស្សនាស្ដាប់កំសាន្តដូចតទៅ យេ យប់យន្តស្ងាត់ឈឹងសិងជឹងសពនឹងមកមៃស្រនងអាល័យដល់ដីស្រុកស្រែចំការនឹកពុកនឹកម៉ែធ្លាប់ថែថ្នាក់ធ្នមបនភ្លៀងមិនដឹងសុខទុក្ខយ៉ាងណាចិត្តកូនសោកាឥតស្បាយដីក្រុងស្រង់ស្អានសង្វាតផ្ញើខ្លួននឹងភ្លេងព្យាយាមជាងលួងសំលេងការងារកូនរកបានហើយស្អែកនេះទៅស្រុងជំរាមម៉ែពុកឲ្យលោកបានស្បាយយើងលែងលំបាងទៀតហើយម៉ែអើយពុកអើយឈប់ភ័យធ្លាប់ស្ដាំភ្លេងពុកតែងបែបបនស្រុកស្រែធ្លាប់កេងកាយលើផ្លូវម៉ែបំពេលកូនរស់រាត្រីឥឡូវកូនធំដោយគុណទឹកដងម៉ែថ្លៃសំលោកទាំងពីរកំភៃកូនសូមធានារក្សាពុកអើយម៉ែអើយបទនេះកូនច្រៀងជូនស្ដាប់បទភ្លេងទំនុកសាសឹបស្ដែងពីទឹកចិត្តស្នេហាជាអ្នកចំរៀងខំច្រៀងគូនឹងហ្គីតារកប្រាក់ជួយជ្រងគ្រួសារជួយពុកជួយម៉ែឲ្យស្បាយ វ៉ាវតែដៃទាំងអស់គ្នាមួយវ៉ាវពីរោះមែនតានចាអមជាមួយនឹងឧបករណ៍តន្ត្រីឡើងខ្ជូតគួរឲ្យស្រឡាញ់ចាហើយអត្ថន័យនៃបទចម្រៀងក៏មានអត្ថន័យជ្រាលជ្រៅដែរអឺចំណុចមួយណាដែរដែលយើងគិតថាត្រូវជាមួយនឹងសាច់រឿងរបស់យើងជាងគេនៅក្នុងអត្ថន័យនៃបទចម្រៀងបាញ់មិញ អឺគឺអឺម៉ាក់ប៉ារបស់យើងមានភាពលំបាកចឹងយើងត្រូវជួយគ្រួសារចឹងបង ចាហើយមានអ្វីចង់តបស្នងទៅកាន់លោកប៉ាអ្នកម៉ាក់ចា ចាអរគុណម៉ាក់ប៉ាដែលបានមើលថែកូនតាំងពីតូចមកហើយកូនស្រឡាញ់ម៉ាក់ប៉ាខ្លាំងណាស់ ទាំងដៃមួយទាំងអស់គ្នាចា OK ហើយអារម្មណ៍ដែលកំពុងតែពេលដែលកំពុងតែច្រៀងហ្នឹងកូនកូនកំពុងគិតអីគេខ្លះទៅ គិតថាអឺ បើសិនជាឥឡូវហ្នឹងស្រាប់តែឥឡូវការងារយើងទទួលបានថ្ងៃនេះយើងមករកកម្រៃបានខ្លួនឯងនៅពេលដែលបានថវិកាទៅកូនគិតថាចង់នឹកឃើញអ្នកណាមុនគេកូននៅក្នុងបេះដូងរបស់កូនណាណា នៅនឹកឃើញម៉ាក់ នឹកឃើញម៉ាក់ណោះ ចា អញ្ចឹងក៏អរគុណដល់អង្គពូមីងទាំងអស់គ្នាចាកូនស្រីទូចដល់ច្រឡឹងណាចាតែងខ្លួនមកដូចពនាងទូចអញ្ចឹងចាអញ្ចឹងនៅពេលដែលបងបងត្រូវការថតម៉ូតកៅអៅអីឬក៏ពាក់ព័ន្ធនឹងចាសម្លៀកបំពាក់អីខ្ញុំជឿថារាងរបស់គាត់គឺស្រស់ស្អាតមានន័យថាដងខ្លួនរបស់គាត់គឺស្អាតបងប្អូនចាស្អាតទី1ទី2ទៀតភាពទន់ភ្លន់របស់គាត់ចាគឺគាត់អាចនឹងជួយធ្វើឲ្យសម្លៀកបំពាក់របស់បងចាឬក៏គេហៅថាបណ្ដាហាងផ្សេងផ្សេងដែលចង់បានគាត់ទៅថតជា model អីខ្ញុំគិតថាគឺចា OK ព្រោះអីដោយសារពេលដែលមកដល់គឺយើងចាប់រៀងគាត់មកគឺរៀងគាត់ស្អាតទាំងទាំងសបល់ទាំងរៀងទាំងគេហៅថាអឺ ចាសមត្ថភាពរបស់គាត់គឺមានច្រើនចាដូច្នេះដោយសារតែបងស្រីធិរការដើមកាត់ដេរគាត់ឃើញអំពីភាពក្លាហាននិងសមត្ថភាពរបស់ក្មួយហើយសំនឹងពេលបច្ចុប្បន្ននេះគឺកំពុងតែមានបញ្ហាក្រុមនៅក្នុងក្រុមគ្រួសារជាពិសេសគឺអ្នកម៉ាក់កំពុងតែមានបញ្ហាផ្លូវចិត្តហើយនឹងសុខភាពក៏មិនសូវជាស្រួលផងអញ្ចឹងហើយមានតែក្មួយស្រីឯដែលជាជំហរនៃគ្រួសារជួយទប់ទល់នៃគ្រួសារបន្ថែមទៀតដោយបង្ហាញនៅសមត្ថភាពដែលអូនមានចាបដូរជាមួយនឹងប្រាក់កម្រៃដើម្បីទៅជួយជាមួយនឹងអ្នកម៉ាក់ផ្ទាល់ណោះចាអរគុណច្រើនចំពោះពុកម៉ាក់បងប្អូនដែលបានលើកទឹកចិត្តអូនចាសូមដាក់បេះដូងជូនអូនម្នាក់មួយចាគឺថាពីមានមានសមត្ថភាពច្រើនមែនតែនដោយដែលបងធីរិកាបានជំរាបជូនអញ្ចឹងគឺសមត្ថភាពរបស់គាត់ច្រៀងក៏បានសម្ដែងក៏បានចារាំបានទៀតសមត្ថភាពមានច្រើនអញ្ចឹងចំពោះបងប្អូនទាំងអស់គ្នាដែលចង់ឲ្យពីមានតាចាទៅបង្ហាញនៅសមត្ថភាពសិល្បៈចាព្រោះថាក្មួយគឺកំពុងតែជួបនៅវិបត្តិនៅក្នុងក្រុមគ្រួសារអញ្ចឹងហើយត្រូវការប្រាក់កម្រៃបន្ថែមដើម្បីជួយគ្រួសារណាអូនណាចាចាហើយអារម្មណ៍មិនដែរនៅពេលដែលបានជួបជាមួយនឹងអ៊ំពូមីងនៅក្នុង page ធីរិកាដើមកាត់ដេរថ្ងៃនេះ ចាខ្ញុំសប្បាយចិត្តខ្លាំងមែនតើហើយខ្ញុំក៏អរគុណដល់អ៊ំពូមីងដែលជួយគាំទ្រខ្ញុំ ចាចំពោះពីមានគឺនឹងមានសមត្ថភាពបន្តទៀតនៅអត់តអស់នៅឡើយទេគឺមានបទចម្រៀងជូនអ៊ំពូមីងមួយបទទៀតហើយជាមួយនឹងការបង្ហាញនៅម៉ូដសម្លៀកបំពាក់ស្អាតស្អាតជួយជួយគួរឲ្យស្រឡាញ់របស់ពីមានចាឃើញថាប្លែកមែនតើចំពោះមីងផ្ទាល់បានឃើញពីមានតាមរយៈការ live គឺសម្លៀកបំពាក់បែបនៅផ្ទះអញ្ចឹងយើងសាមញ្ញសាមញ្ញទេនៅពេលដែលស្លៀកនៅសម្លៀកបែបជាលក្ខណៈប្រពៃណីហើយនឹងរ៉ូបរាត្រីស្មោសអីចឹងគឺស្អាតប្លែកហ្មងចាចាស្អាតប្លែកមែនតើហើយសមត្ថភាពគឺមានច្រើនចាហើយនៅខាងក្រៅគាត់តែស្អាតស្រស់ហ្មងណាចាហើយអរគុណច្រើនអរពូមីងទាំងអស់គ្នាដែលបានដាក់បេះដូងឲ្យអូនចាជាកម្លាំងចិត្តធំមែនតែនសម្រាប់ពិមានចាដែលគាត់ជាពន្លកថ្មីតំពាំងស្នងរិស័យហើយគឺអ្វីដែលសំខាន់បន្តវេនពីអ្នកម៉ាក់មកចារូបសម្រស់ក៏ស្រស់ស្អាតសមជាមួយនឹងសមត្ថភាពក៏ច្រើនភាពទន់ភ្លន់ល្វត់ល្វន់ចាសមជានារីខ្មែរចាហើយអរគុណច្រើនមែនតើចំពោះអ៊ំពូមីបងប្អូនទាំងអស់គ្នាដែលចូលទស្សនានៅក្នុងការ live ឥឡូវនេះចាព្រោះថានៅក្នុងថ្ងៃនេះគឺយើងបានមាននៅតួឯកចាដល់ស្អាតស្អាតឈុតឈុតគួរឲ្យស្រឡាញ់ចាចូលរួមនៅក្នុងថ្ងៃនេះផងដែរចាថៅកែក៏ចិត្តល្អណាស់អូយអរគុណច្រើនអរគុណច្រើនជំនួសបងស្រីផងដែរចាគាត់ថាថៅកែចិត្តល្អណាស់ដែលបានជួយអូនចាអរគុណច្រើនបងប្អូនទាំងអស់គ្នាអរគុណច្រើនស្អាតពិមានអរគុណច្រើនអ៊ំពូមីង អ៊ំពូមីងណានៅម៉ូតសម្លៀកបំពាក់ស្អាតស្អាតណាកុំតាន់ចេញទៅណាណាមើលលេងសិនចាហើយនៅទីនេះគឺយើងមានឆ្នៃម៉ូតបែបបុរាណសម័យជាបែបចាគ្រប់ទម្រង់គ្រប់វ័យទាំងអស់ចាមិនថាចាស់ក្មេងឬក៏កូនចាកូនខ្ជូតខ្ជូតអីអាចមកមើលឬក៏វាស់បានកាត់ជូនបានណាចាតាមពិតវិមានបើគិតមែនតើទៅអត់មានអត់មកដល់ហាងមកអ៊ំលើកទី1នោះកូនណោះ ចា មានន័យថាឲ្យប៉ុន្តែពេលដែលកូនលោមកគឺត្រូវហ្មងមែនទេ ចា កាត់ព្រាវតាបងប្អូនចាកាត់ព្រាវទេតែតែសួរទៅគេវិមានគីឡូ40ប៉ុន្មានគេ 41 មុន42គីឡូ41 42 ចា ហើយកម្ពស់ចាកម្ពស់ ម៉ែត្រ52 ចា1ម៉ែត្រ52ណាបងប្អូនចាកាត់ព្រាវទេចាកាត់ព្រាវហើយត្រូវដែរបងប្អូនចាត្រូវឡើងមកតែម្ដងចាមានចង់ឲ្យសេរីណា ស្រឡាញ់ស្រឡាញ់ឈុតមកអ៊ំកាត់ឲ្យអត់ ស្រឡាញ់ ស្រឡាញ់ខ្លាំងហ្មងណាវ៉ាវ អញ្ចឹងតិចទៀតវិមានថតម៉ូតកៅអៅហើយបើសិនជាបងបងដែលមានកូនស្រីដែលប្រពន្ធវិមានហើយគីឡូផាក់ផែលអីណាចាអាចកំងទិញបានរ៉ូបនៅលើខ្លួនរបស់វិមាននឹងលក់នៅក្នុងតម្លៃពិសេសបំផុតចាណោះ OK OK ឥឡូវឥឡូវវិមានសុំពេលថតមកផ្លែតហើយតិចទៀតនឹងមានឈុតពិសេសហើយនឹងមានចម្រៀងពិសេសមួយដើម្បីចាជូនពូមីងស្ដាប់បន្តិចទៀតសិនណាណោះចា ចា OK ចាអូននៅមានបទចម្រៀងមួយបទទៀតណា ដើម្បីអ្វីទៅអូន ដើម្បីអ្វីទៅអូនចាតិចទៀតចង់ជួបជាមួយនឹងអង្គពូមីងម្ដង ចា ទៀត ឥឡូវឥឡូវវាមានសុំថតម៉ូតកៅអៅហើយវាមានទៅផ្លាស់កៅអៅមួយទៀតសិនណោះចា OK អញ្ចឹងឥឡូវហ៎ចាហើយធ្វើការលើកទឹកចិត្តម្នាក់មួយណាអ៊ំពូមីងទាំងអស់គ្នាណាចាចាត់ទុកថាចាគឺជាការផ្ដល់កម្លាំងចិត្តដល់ចៅស្រីដល់កូនស្រីដល់អូនស្រីដល់ក្មួយស្រីណាចា ឥឡូវអូនថតម៉ូតសិនតិចទៀតអានេះបានអូនជួបម្ដងទៀត ចាឥឡូវឥឡូវឥឡូវអូនសុំថតម៉ូតសិនណា វ៉ាវស្អាតណាស់នេះ បងទីអូនសំលេងបងចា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 ហ្នឹងហើយ OK បងសម្លាញ់ណាចាអញ្ចឹងតិចទៀតអឺបងអូនស្រីខ្ញុំគាត់នឹងមកហើយឥឡូវនោះគឺមានម្ចាស់ហើយបងណាចាមានម្ចាស់ហើយចាំខ្ញុំទៅដូរជូនបងមួយទៀតចាថ្ងៃនេះគឺជាពិសេសគឺជូនបងជាពិសេសជូននងប៉ែដល់38ឡាទៀតអស់លីងចាតែអត់បញ្ហាបងសប្បាយចិត្តណាចាសប្បាយចិត្តហើយយើងនឹងបង្ហាញជូនបងនៅអ្វីផ្សេងផ្សេងជាច្រើនទៀតចាហើយសម្រាប់ម៉ូតនៅម៉ូតនៅលើកូនស្រីក៏លក់ដែរចាឥឡូវនេះម៉ូតនៅលើវិមានចាបងអាចវាយលេខកូដ A 10 A13 បងសម្លាញ់ណាចាគឺ A13 A13 បងសម្លាញ់ចាណែនៅលើខ្លួនកូនស្រីចាគឺបិទប៉ាក់អីមកឡើងស្អាតមែនតើហើយបងវាយលេខកូដ A 13បងសម្លាញ់ណាចា A13 នៅលើរៀងរបស់វិមានចាបងចាយប្រាក់ត្រឹមតែចាប៉ុន្មានបងដឹងអត់ចាឈូទេវ៉ាវជំរាបសួរអំពូមីងតិចមើលហើយហើយមើល ចង់ខ្លាចជាវិធីការនេះទេចង់ខ្លាចចង់ទៀតអាយ៉ាអូវ៉ាមីងបាត់ហើយចឹងចាគ្រប់មុខអស់ហើយមើលចម្រៀងផងសម្ដែងផង model ផងណាចាហើយវិធីការនេះទៀតអូច្រើនយ៉ាងមែនតែនហើយអ្នកណាគេជា idol របស់បងអូនកុំប្រាប់ថាម៉ាក់ហេម៉ាក់មែនអូគេគ្រប់ត្រូលម៉ាក់ប៉ាគេចា idol តែម្ដង